ឥឡូវនេះគឺកំពុងតែរៀបចំដាក់លើThank you.
ដាក់ភ្លើងសាងថ្មីនៅលើរូបសត្វតាដំបងវិញនេះទៅទៅខែបាត់ដំបងអញ្ចឹងសូមបងប្អូនជួយចុច Subscribe ចូលមកផងដើម្បីទទួលបានអីអរអរបន្តទៀតឬក៏ចុចជាវនៅវីដេអូដើម្បីទទួលបានវីដេអូអរអរចុច Like ហើយខ្ញុំបាទ Subscribe បាទ